Hello, hello. Hello there. There are enemies. Enemy, enemy, enemy. ทำไมเชียร์รอดนะพวกวะเวียបើបាត់ផ្ទះអូអានិមេរត់បាត់ដល់បើអានិមេរត់ទៅណាបាត់ចាំអីមិញវិញអានិមេអានិមេឈិតហ្នឹងតាំងមកអឺមានរំធំណាស់មែនហើយវាអីទេលោកហាហើយវាយ៉ាងណាឡាអឺចូលមកនៅម៉ែណាអត់ដឹងមិញឃើញណាដឹងមនុស្សអូហាប់មិញអូហាប់មិញបាញ់ទៅអីទៅទៅសួនអាអាហាប់ហេតទៀត